ទីហ៊ានស៊ីឈ្នួលវ៉ុកណឺបញ្ចប់ការធ្វើបដិវត្តន៍ប៉ុន្តែអំណាចរបស់លោកពូទីនកំពុងស្ថិតនៅក្នុងមន្ទិលទីហ៊ានស៊ីឈ្នួលរបស់ក្រុមវ៉ុកណឺបានធ្វើដំណើរត្រឡប់មកកាន់មូលដ្ឋានតរបស់ពួកគេវិញកាលពីថ្ងៃអាទិត្យបន្ទាប់ពីប្រធាននាយកដៃពូទីនបានយល់ព្រមអនុញ្ញាតឲ្យមេដឹកនាំរបស់ពួកគេរួចផុតពីការចាត់ប្រកាន់ពីបទក្បត់ជាតិនិងទទួលបានការនិរទេសរបស់ពួកគេនៅប្រទេសជិតខាងបេឡារុសកិច្
លោក Putin គឺលោក Yevgeny Prigozhin បានព្យាយាមវាយលុកចូលទីក្រុង Moscow ប៉ុន្តែក្រុមអ្នកវិភាគបាននិយាយថាការបោះបោលរបស់ទីហ៊ិនស៊ីឈុនវ៉ុកណឺបានលាតត្រដាងឲ្យឃើញថាការគ្រប់គ្រងរបស់លោក Putin មានភាពផុយស្រួយជាងការគិតទៅទៀតវិធានការសន្តិសុខនៅតែធ្វើឡើងនៅក្នុងទីក្រុង Moscow កាលពីថ្ងៃអាទិត្យបើទោះបីជាមានប៉ូលីសតិចតួចជាងមុនក៏ដោយហើយអ្នកដំណើរឆ្លងកាត់បាននិយាយថាពួកគេមិនមានការព្រួយបារម្ភនោះទេទោះបីជាគេមិនដឹងកន្លែងលាក់ខ្លួនរបស់លោក Prigozhin ក៏ដោយមូតមីឡាស្មេលេវ៉ាអាយុ70ឆ្នាំបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ខណៈកំពុងតែទៅកាន់ទីលានក្រហមនៃទីក្រុង Moscow ថាពិតណាស់ពីដំបូងខ្ញុំភ័យខ្ញុំមិនបានរំពឹងរឿងបែបនេះទេលោកស្រីបាននិយាយថាយើងកំពុងប្រយុទ្ធហើយក៏មានសត្រូវខាងក្នុងកំពុងចាក់ពីក្រោយដោយដែលប្រធានាធិបតី Putin បាននិយាយប៉ុន្តែយើងកំពុងដើរលេងលំហែកាយហើយមិនមានអារម្មណ៍ថាមានគ្រោះថ្នាក់អ្វីនោះទេលោក Prigozhin ត្រូវបានគេឃើញចុងក្រោយកាលពីថ្ងៃសៅរ៍នៅក្នុងរថយន្ត SUV ចាក់ចេញពី Rostov on Don ជាកន្លែងដែលអ្នកប្រយុទ្ធរបស់គាត់បានដណ្ដើមយកទីបញ្ជាការយោធាក្រោមការអបអររបស់ប្រជាជនក្នុងតំបន់មួយចំនួនហើយអ្នកខ្លះបានចាប់ដៃគាត់តាមបង្អួចឡានផងដែររថយន្តធំៗបានដឹករថភៀសដៃដែលមានអ្នកប្រយុទ្ធតាមពីក្រោយរបស់គាត់សេចក្តីរាយការណ៍ថាអ្នកប្រយុទ្ធ Wagner បានមកដល់400គីឡូម៉ែត្រពីទីក្រុង Moscow ខណៈលោក Prigozhin ខ្លួនឯងអះអាងថាក្នុងរយៈពេល24ម៉ោងយើងនឹងទៅដល់ចម្ងាយ200គីឡូម៉ែត្រពីទីក្រុង Moscow ការបបោនេះបានកើតឡើងចេញពីចំនួនដរ៉ាំរៃរបស់លោកជាមួយនឹងមេដឹកនាំកំពូលកំពូលរបស់រុស្ស៊ីជំវិញប្រតិបត្តិការរបស់រុស្ស៊ីនៅអ៊ុយក្រែនកាលពីថ្ងៃសៅរ៍លោក Putin បានថ្កោលទោសការបបោនេះថាជាអំពើក្បត់ជាតិដោយសន្យាដាក់ទោះជលមើលោកបានចោទប្រកាន់ពួកគេថាបានរុញច្រានរុស្ស៊ីឲ្យជិតឈានទៅរកសង្គ្រាមស៊ីវិលក្រោយមកនៅថ្ងៃដដែលនោះលោកបានទទួលកិច្ចព្រមព្រៀងដែលសម្រុបសម្រួលដោយបេឡារុសដើម្បីបញ្ជៀសវិបត្តិសន្តិសុខដ៏ធ្ងន់ធ្ងរបំផុតរបស់រដ្ឋាភិបាលទីក្រុងមូស្គូក្នុងរយៈពេលជាច្រើនទសវត្សរ៍មានដឹកនាំអ៊ុយក្រែនលោក Volodymyr Zelensky និងប្រធានាធិបតីអាមេរិក Joe Biden បានពិភាក្សាអំពីការបបោនេះកាលពីថ្ងៃអាទិត្យនៅមុនកិច្ចប្រជុំកំពូលរបស់អង្គការ NATO ក្នុងទីក្រុងលីតុយានីនៅខែក្រោយលោក Zelensky បាននិយាយថាពិភពលោកត្រូវតែដាក់សម្ពាធលើរុស្ស៊ីរហូតដល់សន្តិភាពអន្តរជាតិត្រូវបានស្ដារឡើងវិញដោយបន្ថែមថាលោកបានយកមកប្រើម្ដងទៀតនៅលទ្ធភាពអាវុធរយៈចម្ងាយឆ្ងាយសម្រាប់អ៊ុយក្រែនខណៈខ្លួនបន្តការវាយលុកប្រឆាំងនិងទាហានកាន់កាប់ដោយរុស្ស៊ីចំពោះអត្ថបទព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា